ាគមន៍ប្រិយមិត្តមកកាន់សៀវភៅមេរៀនស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសៀវភៅប្រភពប្រាជ្ញាហើយនាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅវគ្គរបៀបដាក់ពិន័យតាមវិធីរបស់ព្រះជាម្ចាស់ការណែនាំទី9ត្រូវដាក់ពិន័យតាមអាយុនិងតាមកំហុសរបស់កូនជារឿងគួរឲ្យចង់សើចណាស់ចំពោះម្ដាយដែលវាយកូនអាយុ16ឆ្នាំហើយថែមទាំងមានកម្ពស់ខ្ពស់ជាងគាត់ទៀតនោះព្រះគម្ពីរបញ្ជាក់ច្បាស់ថាយើងគួរវាយកូនតែក្នុងពេលដែលគេនៅតូចនៅឡើយកាន់សុភាសិតជំពូក13ខ24ដែលមានរៀបរាប់ពីរំពាត់ចែងថាអ្នកណាដែលស្រឡាញ់កូនខ្លួននោះឧស្សាហ៍វាយផ្ចាល់វាប៉ុន្តែអត្ថបទនេះនិយាយដោយត្រង់ថាត្រូវដាក់ពិន័យដល់កូនទាន់កូននៅក្មេងនៅឡើយអ្នកអត្ថាធិប្បាយមួយចំនួនយល់ស្របថាអ្នកនិពន្ធកំពុងតែនិយាយសំដៅទៅលើជីវិតដើមដំបូងរបស់កូនពីព្រោះគ្រាដែលកូននៅក្មេងគេងាយទទួលមេរៀននិងការណែនាំត្រូវដាក់ពិន័យកូនរបស់អ្នកដោយមើងម៉ាត់ជាប្រចាំនិងដោយសេចក្តីស្រឡាញ់ពេលដែលកូននៅតូចនោះអ្នកនឹងមិនចាំបាច់វាយកូនឬដាក់ទណ្ឌកម្មកូនពេលដែលកូនធំមានកម្លាំងខ្លាំងជាងអ្នកនោះឡើយពេលកូនកាន់តែធំឡើងការដាក់ដែនកំណត់អាចមានប្រយោជន៍ជាងការដាក់ពិន័យលើរូបកាយនៅពេលកូនយើងវក់នឹងគ្រឿងអេឡិចត្រូនិកពេលនៅអាយុ12ឆ្នាំនោះការដាក់ទណ្ឌកម្មដែលមានប្រសិទ្ធភាពបំផុតសម្រាប់កូនគឺត្រូវដកគ្រឿងផ្សាដែកចេញពីគាត់ហើយមិនត្រូវអនុញ្ញាតឲ្យគាត់ធ្វើការនោះទៀតទេចំពោះយុវជនទូទៅការដាក់ដែនកំណត់អាចរួមបញ្ចូលទាំងការប្រើប្រាស់ទូរស័ព្ទឬការកំណត់សកម្មភាពណាមួយឬកីឡាមួយចំនួនប៉ុន្តែពេលដែលយើងកំណត់រួចហើយត្រូវធ្វើតាមការសម្រេចចិត្តរបស់អ្នកទោះជាមានការតវ៉ាពីកូនខ្លាំងយ៉ាងណាក៏ដោយការណែនាំទី10ត្រូវឲ្យមានការដាក់ពិន័យនិងការយកចិត្តទុកដាក់ក្នុងការថែរក្សាកូនពីឪពុកម្ដាយផ្ទាល់ខ្លួននៅពេលចាំបាច់ត្រូវតែដាក់ពិន័យឪពុកឬម្ដាយដែលឆ្លាតតែងសួរខ្លួនឯងថាហេតុអ្វីបានជាចាំបាច់ដាក់ពិន័យនៅពេលនេះជាញយដងភាពចាំបាច់ក្នុងការដាក់ពិន័យជាសញ្ញាឲ្យយើងប្រុងប្រយ័ត្នដែលបញ្ជាក់ថាកូនរបស់យើងត្រូវការការយកចិត្តទុកដាក់ពីយើងហើយគាត់ត្រូវតែទទួលការនោះទោះបីជាគាត់ត្រូវរងទុក្ខប៉ុណ្ណាក៏ដោយគេឃើញមានទំនាក់ទំនងគ្នាយ៉ាងច្បាស់លាស់រវាងការដែលកូនប្រព្រឹត្តអ្វីដែលមិនអាចទទួលយកបាននិងរយៈពេលដែលឪពុកម្ដាយចំណាយពេលនៅជាមួយកូនចំណាយកូន3នាក់របស់ខ្ញុំយើងដឹងថាការចំណាយពេលបន្តិចបន្តួចជាមួយនឹងកូនផ្ទាល់បន្ទាប់ពីការដាក់ទណ្ឌកម្មដែលចាំបាច់ធ្វើជាមួយនឹងកូននោះអាចធ្វើឲ្យកូនមានការរីកចម្រើនខាងអត្តចរិតជាងការដែលយើងទៅទិញស្ករក្រមសម្រាប់លួងចិត្តកូនទៅទៀតគ្មានអំណោយណាសំខាន់ជាងនេះទេហើយក៏គ្មានអ្វីមួយដែលរួមចំណែក
ធ្វើឲ្យកូនមានការប្រព្រឹត្តល្អជាងអំណោយដែលជាខ្លួនអ្នកផ្ទាល់ឡើយអនុសាសន៍មួយចំនួនពីឪពុកម្ដាយម្នាក់សម្រាប់ឪពុកម្ដាយទាំងអស់ត្រូវដឹងថាការដាក់ពិន័យចាប់ផ្ដើមពីជីវិតរបស់អ្នកផ្ទាល់អេណាម៉ៅនិយាយថាជាទូទៅកូនកូនប្រឆាំងនឹងការដាក់ពិន័យមកពីឪពុកម្ដាយដែលមានវិន័យក្នុងជីវិតរបស់ពួកគេផ្ទាល់គ្មានឪពុកម្ដាយណាអាចដាក់ពិន័យដល់កូនរបស់ខ្លួនបានដោយជោគជ័យនោះទេបើពួកគេមិនបានគ្រប់គ្រងដោយដាក់ពិន័យខ្លួនឯងផងនោះឧបមាថាអ្នកអង្គុយមើលទូរទស្សន៍ហើយមិនចង់ងើបចេញពីមុខទូរទស្សន៍នោះទាល់តែសោះប៉ុន្តែអ្នកព្យាយាមបង្រៀនកូនពីសារៈសំខាន់នៅក្នុងការខិតខំសិក្សានៅសាលារៀនទៅវិញយើងត្រូវរៀនដាក់ដែនកំណត់ចំពោះខ្លួនឯងក៏ដូចជាដាក់ដែនកំណត់ដល់កូនកូនរបស់យើងដែរមេរៀនថ្ងៃនេះស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននៅក្នុងវគ្គរបៀបដាក់ពិន័យតាមវិធីរបស់ព្រះជាម្ចាស់សូមស្លេះត្រឹមប៉ុណ្ណេះសិនមេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបពំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិសូមរំលឹកថាចូលអប់រំកូននោះលោកអ្នកនឹងរីករាយដោយបានធ្វើការនោះយើងនឹងជួបគ្នានៅពេលក្រោយសម្រាប់វគ្គបន្តទៀតសូមព្រះប្រទានពរ